មេរៀនពីផ្កាឈូកនិងភក់នៅក្នុងស្រះទឹកស្ងប់ស្ងាត់មួយដែលព័ទ្ធជុំវិញដោយស្មៅព្រៃគ្រាប់ផ្កាឈូកមួយកំពុងស្ថិតនៅជ្រៅក្រោមទឹកភក់នៅលើផ្ទៃទឹកពិភពលោកមើលទៅស្រស់ស្អាតពន្លឺថ្ងៃរំលើទឹកសត្វបក្សីច្រៀងនៅលើមេឃពេលព្រឹកខ្យល់បក់តិចតិចកាត់ដើមឈើប៉ុន្តែក្រោមទឹកផ្កាឈូករស់នៅក្នុងភាពងងឹតភក់ក្រាស់ទឹកធ្ងន់អ្វីជុំវិញវាមើលទៅកខ្វក់និងគ្មានសង្ឃឹមថ្ងៃមួយផ្កាឈូកតូចបានសួរស្រះទឹកថាហេតុអ្វីខ្ញុំកើតនៅទីនេះហេតុអ្វីខ្ញុំត្រូវលូតលាស់ក្នុងភក់ខណៈផ្កាផ្សេងរីកនៅក្នុងសួនស្រះទឹកបានឆ្លើយស្ងប់ថាព្រោះផ្កាឈូកគឺជាផ្កាមួយក្នុងចំណោមផ្កាតិចតួចដែលមានកម្លាំងគ្រប់គ្រាន់ដើម្បីបំលែងភក់ឲ្យក្លាយជាសម្រស់ផ្កាឈូកមិនទាន់យល់ទាំងស្រុងទេប៉ុន្តែវានៅតែបន្តលូតលាស់យឺតវាព្យាយាមលូតកាត់ទឹកងងឹតមួយថ្ងៃហើយមួយថ្ងៃទៀតមួយចំណិតហើយមួយចំណិតទៀតវាធ្វើដំណើរទៅរកពន្លឺពេលខ្លះព្យុះបានធ្វើឲ្យស្រះទឹករញ្ជួយពេលខ្លះភ្លៀងធ្វើឲ្យទឹកកាន់តែត្រជាក់ពេលខ្លះផ្កាឈូកមានអារម្មណ៍ថាខ្សោយពេកដើម្បីបន្តប៉ុន្តែនៅជ្រៅខាងក្នុងវាមានបំណងស្ងប់ស្ងាត់មួយគឺទៅឲ្យដល់ពន្លឺព្រះអាទិត្យបន្ទាប់មកនៅព្រឹកមួយបន្ទាប់ពីការតស៊ូយ៉ាងយូរក្រោមទឹកផ្កាឈូកបានលេចឡើងពីផ្ទៃទឹកក្រដាសផ្ការបស់វាបានរីកយ៉ាងស្រស់ស្អាតក្រោមពន្លឺថ្ងៃមនុស្សជាច្រើនបានមកពីឆ្ងាយដើម្បីគយគន់វាពួកគេសរសើរសម្រស់និងភាពស្ងប់ស្ងាត់របស់វាប៉ុន្តែមនុស្សតិចណាស់ដែលចងចាំថាផ្កាឈូកបានដុះចេញពីភក់ធម្មជាតិបង្រៀនយើងនៅសេចក្តីពិតដ៏ជ្រាលជ្រៅមួយបរិយាកាសលំបាករបស់អ្នកមិនកំណត់វាសនារបស់អ្នកទេបេះដូងស្រស់ស្អាតជាច្រើនកើតចេញពីការឈឺចាប់មនុស្សមានប្រាជ្ញាជាច្រើនត្រូវបានបង្កើតដោយការលំបាកព្រលឹងរឹងមាំជាច្រើនត្រូវបានលូតលាស់នៅកន្លែងពិបាកផ្កាឈូកមិនស្អប់ភក់ទេព្រោះបើគ្មានភក់វាក៏មិនអាចក្លាយជាផ្កាឈូកបានដែរដូចគ្នានេះដែរការលំបាករបស់អ្នកអាចក្លាយជាមូលហេតុនៃប្រាជ្ញាកម្លាំងសេចក្តីសប្បុរសនិងការរីកចម្រើនរបស់អ្នកកុំខ្មាស់អៀនចំពោះកន្លែងលំបាកដែលអ្នកបានមកពីផ្កាយភ្លឺបំផុតនៅក្នុងរាត្រីងងឹតផ្កាឈូករីកស្រស់ស្អាតបំផុតក្នុងទឹកភក់ហើយប្រហែលជាជីវិតរបស់អ្នកផងដែរកំពុងក្លាយជាអ្វីមួយដ៏ស្រស់ស្អាតតាមរយៈការលំបាកដែលអ្នកធ្លាប់ចង់គេចចេញ